ប្រវត្តិប្រាសាទកោះកេរប្រាសាទកោះកេរមានទីតាំងស្ថិតនៅក្នុងភូមិកោះកេរឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារប្រាសាទនេះមានចម្ងាយប្រមាណ120គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបនិងមានចម្ងាយប្រមាណ60គីឡូម៉ែត្រពីទីរួមខេត្តព្រះវិហារនិងចម្ងាយ460គីឡូម៉ែត្រពីរាជធានីភ្នំពេញព្រះបាទជ័យវរ្ម័នទី4បានចាប់ផ្ដើមកសាងរាជធានីនៅកោះកេរនាឆ្នាំ921នៃគ្រិស្តសករាជហើយបានគ្រងរាជ្យជាផ្លូវការនៅឆ្នាំ928ដល់ឆ្នាំ941នៃគ្រិស្តសករាជបន្ទាប់មកព្រះរាជបុត្ររបស់ព្រះអង្គគឺព្រះបាទហាសវរ្ម័នទី2បានឡើងគ្រងរាជ្យរយៈពេលខ្លីរហូតដល់ឆ្នាំ944នៃគ្រិស្តសករាជរាជធានីរបស់ព្រះអង្គឈ្មោះលង្កបុរៈឬហៅថាបរិយលង្កជាភាសាសំស្ក្រឹតនិងឈោកគីឬហៅថាស្រះគគីជាភាសាខ្មែរដែលសពថ្ងៃនេះហៅថាកោះកេររាជធានីកោះកេរបានរៀបចំឡើងតាមប្រព័ន្ធខ្សែបន្ទាត់យ៉ាងល្អជុំវិញប្រាសាទធំនិងរហាលនៅខាងជើងខ្សែបន្ទាត់កណ្ដាលរាជធានីគឺប្រាសាទធំដែលមានប្រាសាទប្រាំងរាងពីរ៉ាមីតកម្ពស់35ម៉ែត្រកសាងឡើងដើម្បីឧទ្ទិសដល់ព្រះឥសូរប្រាសាទបន្ទាយ2ជាន់នៅផ្នែកអាគ្នេយ៍ឧទ្ទិសដល់ព្រះព្រំនិងប្រាសាទចិននៅផ្នែកនិរតីឧទ្ទិសដល់ព្រះនរាយណ៍ទិដ្ឋភាពនេះបញ្ជាក់ពីការទទួលឥទ្ធិពលទស្សនៈសាសនាហិណ្ឌូត្រីម៉ូតព្រះបាទជ័យវរ្ម័នទី4បានយកទស្សនៈវិស្ណុសាស្ត្រានៃសាសនាហិណ្ឌូដើម្បីរៀបចំទីក្រុងរបស់ព្រះអង្គឲ្យคล้ายទៅជាទីក្រុងពិសិដ្ឋនៅលើផែនដីហើយបានបង្កើតរចនាបថសំណង់សិល្បៈនិងសិលាចារឹកដែលមានទំហំធំនិងចម្លាក់ដែលមានចលនារស់រវើកពោលគឺអ្វីកសាងឲ្យមានទំហំធំខុសគេនិងមានចលនាសិលាចារឹក73ផ្ទាំងនៅទីកន្លែងប្រាសាទផ្ទាល់បានចារឡើងដោយអក្សរធំដែលអាចឲ្យយើងសន្និដ្ឋានបានថាមានមនុស្សប្រហែល 10000 នាក់រស់នៅរាជធានីកោះកេរក្នុងចន្លោះឆ្នាំ928ដល់ឆ្នាំ944នៃគ្រិស្តសករាជសិលាចារឹកពិពណ៌នាអំពីអំណោយរបស់ព្រះរាជាការកសាងប្រាសាទបញ្ជីអ្នកបម្រើប្រាសាទឈ្មោះស្រុកការប្រមូលពន្ធដារនិងការគ្រប់គ្រងកម្លាំងពលកម្មសិលាចារឹកប្រាសាទដំរីបានប្រាប់ថាជើងទម្រលើប្រាសាទប្រាំងតម្កល់លិង្គព្រះឥសូរមានកម្ពស់ប្រហែល 4.5 ម៉ែត្រសិលាចារឹកជាភាសាសំស្ក្រឹតនៅប្រាសាទធំបាននិយាយពីការកសាងលិង្គព្រះឥសូរឈ្មោះត្រីភូវនេស្វរៈឬមានន័យថាព្រះឥសូរដែលគ្រប់គ្រងលើឋាន3នៅឆ្នាំ921នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី4មិនដាក់ឈ្មោះលិង្គព្រះឥសូរតម្កល់លើប្រាង្គប្រាសាទតាមឈ្មោះរបស់ព្រះអង្គទេគឺព្រះអង្គបានដាក់ឈ្មោះត្រីភូវនេស្វរៈលើសពីនេះរាជធានីក៏មិនបានដាក់ឈ្មោះព្រះអង្គដែរគឺឈ្មោះលង្កបុរៈដែលជាលំនៅស្ថានរបស់ព្រះឥសូរចំពោះព្រះឥសូរព្រះបាទជ័យវរ្ម័នទី4បានផ្ដល់កិត្តិយសដ៏ខ្ពង់ខ្ពស់ជាអាទិទេពដ៏ធំបំផុតនៅក្នុងលោកដូច្នេះការគ្រប់គ្រងរាជរបស់ព្រះអង្គជាផ្នែកមួយនៃការចូលរួមជាមួយនឹងព្រះឥសូរប្រសិនបើមានការវាយប្រហារទៅលើព្រះមហាក្សត្រហាក់បីដូចជាវាយប្រហារទៅលើព្រះឥសូរដែរតាមរយៈយន្តការនេះឋានៈរបស់ព្រះបាទជ័យវរ្ម័នទី4បានឡើងខ្ពង់ខ្ពស់មួយកម្រិតទៀតពីស្ដេចផែនដីទៅជាស្ដេចនៃទេពព្រះឥសូរដោយផ្អែកទៅលើបច្ឆាមរណនាមរបស់ព្រះអង្គបរមសិវបុត្រដែលជាស្ដេចនៃទេពដែលគ្រងរាជលើពិភពលោកទាំងមូលសពថ្ងៃនេះប្រាសាទកោះកេរនៅតែចាត់ទុកថាជាទីតាំងដ៏ពិសិដ្ឋនិងមានទីសក្ការៈបូជារបស់អ្នកស្រុកជារៀងរាល់ឆ្នាំអ្នកភូមិកោះកេរតែងតែរៀបចំពិធីបុណ្យរំលឹកដល់នាងទុនសាត្រានិងស្ដេចដំរីសនៅក្បែរភ្នូរស្ដេចដំរីសដំណើរនៃការរៀបចំចងក្រងឯកសារដើម្បីស្នើសុំចុះរមណីយដ្ឋានប្រាសាទកោះកេរក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបានចាប់ផ្ដើមនៅឆ្នាំ2018ក្រោមការដឹកនាំរបស់លោកជំទាវបណ្ឌិតសភាចារភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដោយមានអាជ្ញាធរជាតិខេត្តព្រះវិហារជាសេនាធិការអនុវត្តផ្ទាល់
នឹងមានការចូលរួមពីអ្នកជំនាញមកពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈអាជ្ញាធរជាតិអប្សរាអាជ្ញាធរជាតិសម្បូរព្រៃគុកនិងក្រសួងស្ថាប័នជំនាញពាក់ព័ន្ធមួយចំនួនទៀតនៅឆ្នាំ2019ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានស្នើសុំរាជរដ្ឋាភិបាលបង្កើតគណៈកម្មការអន្តរក្រសួងមួយដើម្បីពិនិត្យលើការស្នើសុំពង្រីកផ្ទៃដីតំបន់ការពាររមណីយដ្ឋានប្រាសាទកោះកេរពីទំហំ 8,100 ហិកតាទៅទំហំ 8,789.43 ហិកតាដោយរួមបញ្ចូលបុរាណស្ថានមួយចំនួនដែលបានរកឃើញតាមលទ្ធផលនៃការស្រាវជ្រាវកន្លងមកនៅក្នុងតំបន់ការពារដើម្បីរក្សាតម្លៃលេចធ្លោជាសកលរបស់រមណីយដ្ឋាននៅឆ្នាំ2020ព្រះរាជក្រឹត្យស្តីពីការកំណត់តំបន់រមណីយដ្ឋានប្រាសាទកោះកេរបានអនុម័តស្របពេលជាមួយគ្នានោះឯកសារស្នើសុំចុះរមណីយដ្ឋានប្រាសាទកោះកេរចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបានបញ្ចប់បន្ទាប់ពីបានចងក្រងពិនិត្យវាយតម្លៃនិងកែសម្រួលយ៉ាងល្អិតល្អន់ចំនួន12លើករួចមកជាមួយគ្នានេះឯកសារសំខាន់ចំនួន2ទៀតក៏ត្រូវបានបញ្ចប់ជាមួយគ្នាដែរគឺឯកសារផែនការគ្រប់គ្រងរមណីយដ្ឋាននិងឯកសារផែនការមេគ្រប់គ្រងទេសចរដែលជាឯកសារយោងយ៉ាងសំខាន់បន្ថែមលើឯកសារស្នើសុំចុះបញ្ជីសម្រាប់ជាមូលដ្ឋានក្នុងការវាយតម្លៃរបស់គណៈកម្មការបេតិកភណ្ឌពិភពលោកនៅខែមករាឆ្នាំ2021រាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបញ្ជូនលិខិតផ្លូវការស្នើសុំចុះបញ្ជីរមណីយដ្ឋានប្រាសាទកោះកេរក្នុងបញ្ជីបេតិកភណ្ឌពិភពលោកទៅកាន់គណៈកម្មការបេតិកភណ្ឌពិភពលោកហើយនៅខែកញ្ញាឆ្នាំដដែលគណៈកម្មការបេតិកភណ្ឌពិភពលោកបានបញ្ជូនអ្នកជំនាញការឯករាជ្យស្ថាប័ន ICOMOS មកពិនិត្យនិងវាយតម្លៃដោយផ្ទាល់លើលក្ខណៈសម្បត្តិរបស់រមណីយដ្ឋាននៃប្រាសាទកោះកេរដើម្បីផ្ដល់អនុសាសន៍ជូនទៅគណៈកម្មការវិញនៅខែមីនាឆ្នាំ2022គណៈកម្មការបេតិកភណ្ឌពិភពលោកបានសម្រេចយកសំណើសុំចុះបញ្ជីរមណីយដ្ឋានប្រាសាទកោះកេរក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដាក់ទៅក្នុងរបៀបវរៈនៃកិច្ចប្រជុំលើកទី45នៃគណៈកម្មការបេតិកភណ្ឌពិភពលោកនៅទីក្រុងរីយ៉ាតប្រទេសអារ៉ាប៊ីសាអូឌីតចាប់ពីថ្ងៃទី10ដល់ថ្ងៃទី25ខែកញ្ញាឆ្នាំ2023ប្រាង្គប្រាសាទបុរាណខ្មែរប្រកបដោយប្រណិតភាពនៃវិចិត្រកម្មនិងស្ថាបត្យកម្មល្អឯកត្រូវបានពពាក់បរោះខ្មែរយើងកសាងទុកជាកេរដំណែលសម្រាប់កូនចៅជំនាន់ក្រោយចងចាំនៅភាពរុងរឿងនៃប្រវត្តិសាស្ត្ររបស់ខ្លួនក្នុងនាមជាកូនខ្មែរយើងមានកាតព្វកិច្ចចូលរួមថែរក្សាអភិរក្សបណ្ដាសម្បត្តិបេតិកភណ្ឌជាតិរបស់ខ្លួននិងបន្តលើកតម្កើងលើកកម្ពស់មោទនភាពជាតិនេះឲ្យកាន់តែខ្ពស់ឡើងជាលំដាប់តទៅ